ដើម្បីរួមចំណែកជាមួយរដ្ឋាភិបាលកម្ពុជានៅក្នុងការចូលរួមអភិរក្សធនធានធម្មជាតិនិងព្រៃឈើឯកឧត្តមបណ្ឌិតដួងលៀងប្រធានក្រុមប្រឹក្សាភិបាលនៃសាកលវិទ្យាល័យអាស៊ីអឺរ៉ុបបានផ្ដួចផ្ដើមឲ្យមានកម្មវិធីដាំកូនឈើមួយនៅកិលដ្ឋាន AAU Sport Park របស់ខ្លួនជាមួយនឹងវត្តមាននិស្សិតជាច្រើនដើម្បីចូលរួមកម្មវិធីដាំកូនឈើប្រណិតនិងឈើហូបផ្លែប្រមាណ110ដើមដោយផ្ដោតលើប្រយោជន៍សាធារណៈមិនគិតពីប្រយោជន៍ឯកជនឡើយកម្មវិធីនេះធ្វើឡើងមុនពេលក្រុមបាល់ទាត់សាកលវិទ្យាល័យអាស៊ីអឺរ៉ុបបើកទ្វារកីឡដ្ឋាន AEU Sport Park ទទួលក្រុមភ្ញៀវអង្គរ Tiger នៅក្នុងជំនួបសប្តាហ៍ទី6នៃលីគកំពូលកម្ពុជាឆ្នាំ2018កាលពីចុងសប្តាហ៍កន្លងទៅអាយដាំដួងលៀងបានមានប្រសាសន៍ថាធ្វើត្បិតកីឡដ្ឋាននេះគឺជាកីឡដ្ឋានឯកជនប៉ុន្តែការដាំកូនឈើមិនផ្ដោតលើប្រយោជន៍ឯកជននោះទេផ្ទុយទៅវិញវាគឺជាប្រយោជន៍សាធារណៈដើម្បីបម្រើដល់ប្រជាពលរដ្ឋពិសេសអ្នកគាំទ្រដែលចូលរួមទស្សនាការប្រកួតបាល់ទាត់ស្របពេលសាកលវិទ្យាល័យអាស៊ីអឺរ៉ុបមានគម្រោងពង្រីកវិស័យកីឡាជាច្រើននៅក្នុងកីឡដ្ឋាន AAU Sport Park របស់ខ្លួននាពេលអនាគតដើម្បីចូលរួមជាមួយនឹងរាជរដ្ឋាភិបាលក្នុងការបន្តដាំដើមឈើឡើងវិញដោយសារតែដូចយើងបានដឹងហើយម្សិលមិញនេះគឺសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានដឹកនាំការដាំដើមឈើនៅគេហៅថាឧសៀនរាជបណ្ឌិតសភាដែលជួសែនរិស័យត្រាប់នៅខេត្តព្រះវិហារបាទហើយដែលតាមគម្រោងក៏តាមខ្ញុំមើលតាមសារព័ត៌មានគឺនឹងដាំបាឲ្យបាន1លានដើមបាទ1លានដើមលើផ្ទៃដីចំនួន10000ហិកតាហើយយើងក៏ក្នុងនាមជាប្រជាជនមួយរូបហើយក៏ដូចជាប្រជាជនទូទៅដែរគឺយើងត្រូវតែចូលរួមក្នុងការជាមួយរាជរដ្ឋាភិបាលក្នុងការដាំដើមឈើនេះបាទយើងគិតថាកីឡាឋាននេះគឺជាកម្មសិទ្ធិរបស់សាកលវិទ្យាល័យអាស៊ីអឺរ៉ុបប៉ុន្តែយើងដឹងថាថ្មីត្បិតតែជាកម្មសិទ្ធិឯកជនប៉ុន្តែវិស័យយើងមានតារាងបាល់ទាត់បាល់បោះដែលបម្រើឲ្យសាធារណជនចូលមកទស្សនាអញ្ចឹងហើយបើសិនជាយើងមានដើមឈើច្រើនវាមិនក្តៅដូចនេះបច្ចុប្បន្នគឺដូចទីរហោឋានយើងចូលបាច់ញើសគ្រប់គ្រប់គ្នាអញ្ចឹងបានគោលបំណងរបស់យើងគឺថាក្រោយពេលដែលយើងដាំនេះហើយវារយៈពេលប្រហែលជា10ឆ្នាំ20ឆ្នាំដែលកូនចៅរបស់យើងចំនួនក្រោយមកទស្សនាកីឡានៅទីនេះគឺលែងក្តៅទៀតហើយបាទកីឡាឋាននេះតាមពិតវាយើងមានផែនការជាច្រើនក្នុងការអភិវឌ្ឍវិស័យកីឡាទូទៅក្នុងនោះមានបាល់ទាត់បាល់ទះបាល់បោះបាល់ហ្វុតសាលប៉ុន្តែបច្ចុប្បន្នយើងទើបតែនឹងសម្រេចធ្វើបានផ្នែកបាល់ទាត់មួយបាទផ្នែកបាល់ទាត់មួយហើយកន្លែងនេះគឺយើងនឹងរៀបជាយើងមានជា restaurant និងមានជាគេហៅថាដូចរមណីយដ្ឋានអញ្ចឹងបាទយើងបន្ទាប់ពីដាំឈើនឹងធំទៅយើងជា playground អាចជា playground កន្លែងនេះដើម្បីងាយស្រួលដល់ប្រជាជនយើងក៏ដូចជាទស្សនិកជនឆ្លៀតមកមើលកីឡាអាចមកកំសាន្តនៅទីនេះបានបាទអ្វីដែលកាន់តែពិសេសបន្ទាប់ពីកម្មវិធីដាំដើមឈើដើម្បីទទួលបានអត្ថប្រយោជន៍ជាសាធារណៈនេះក្រុមម្ចាស់ផ្ទះអាស៊ីអឺរ៉ុបធ្វើបានយ៉ាងល្អនៅក្នុងការប្រកួតជាមួយនឹងក្រុមភ្ញៀវអង្គរ Tiger ជាក្រុមជើងខ្លាំងមួយក្នុងលីគកំពូលកម្ពុជាដោយព្យាយាមវាយបកតាមស្មើ2ទៅនឹង2ជាមួយនឹងការបញ្ចប់ដល់លទ្ធផលស្មើគ្នានេះបានធ្វើឲ្យក្រុមទាំងពីរបន្តឈរលេខរៀងទី8និងលេខរៀងទី9ដោយកាន់7ពិន្ទុស្មើគ្នាបន្ទាប់ពីឆ្លងកាត់ការប្រកួតសន្សំពិន្ទុជើងទី1ចំនួន6សប្តាហ៍
ឈ្នះ2ស្មើ1និងចាញ់3ប្រកួតដូចគ្នាគូបញ្ជាក់ដែរថាកីឡដ្ឋាន AAU Sport Park គឺមានទីតាំងស្ថិតនៅឃុំស្វាយជ្រុំស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលដែលជាកីឡដ្ឋានផ្ទាល់ខ្លួនលើដំបូងរបស់ក្រុមបាល់ទាត់សាកលវិទ្យាល័យអាស៊ីអឺរ៉ុបសម្រាប់បម្រើដល់ការប្រកួតក្របខ័ណ្ឌលីគកំពូលកម្ពុជាក៏ដូចជាការប្រកួតពានរង្វាន់សម្ដេចតេជោហ៊ុនសែនដែលក្រុងចាប់ផ្ដើមការប្រកួតក្នុងពេលឆាប់ៗខាងមុខនេះផងដែរ។